កាត់ឡើងដោយសារតែជាតិស្រាចាស្រវឹងស្រារថយន្តគៀដួលបែកក្បាលពីក្រោយបរិសុទ្ធម្នាក់ជិះម៉ូតូទាំងធំក្លិនស្រាត្រូវរថយន្តបើកបោក្នុងស្ថានភាពស្រវឹងបើកគៀបណ្ដាលឲ្យដួលបោកក្បាលនិងខឿនចិញ្ចាំងផ្លូវបែកក្បាលពីក្រោយហើយរថយន្តបង្កបើករត់គេចកាត់ឡើងនៅវេលាម៉ោង10និង10នាទីយប់ថ្ងៃទី25ខែកុម្ភៈតាមផ្លូវលេខ271សង្កាត់ផ្សារដាំថ្កូវខណ្ឌចំការមនសាក់សីឃើញហេតុការណ៍បានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះជិះម៉ូតូ Honda Dream ពណ៌ខ្មៅស៊េរីឆ្នាំ2014ម្នាក់ឯងទិសដៅពីជើងទៅត្បូងស្របគ្នាជាមួយរថយន្តមួយគ្រឿងមិនចាំម៉ាកបើកបោក្នុងស្ថានភាពស្រវឹងហើយមកដល់ចំណុចខាងលើបានគៀម៉ូតូបណ្ដាលឲ្យដួលបោកក្បាលផ្នែកខាងក្រោយរងរបួសយ៉ាងដំណំចំណែករថយន្តបង្កបើករត់គេចដោយសុវត្ថិភាពដោយបាក់កញ្ចក់ខាងស្ដាំនិងធ្លាក់គម្របយ៉ាងនៅកន្លែងកើតហេតុក្រោយពេលកើតហេតុសមត្ថកិច្ចប្រាប់ឲ្យជនរងគ្រោះទូរស័ព្ទទៅហៅសាច់ញាតិយកមកដឹកទៅព្យាបាលនៅមន្ទីរពេទ្យចំណែកម៉ូតូប្រគល់ឲ្យសាច់ញាតិយកទៅរក្សាទុកតែសមត្ថកិច្ចប្រាប់ឲ្យសាច់ញាតិទុកអត្តសញ្ញាណប័ណ្ណមួយសន្លឹកនៅសមត្ថកិច្ចចា៎ឥឡូវនេះយើងចូលយើងងាកចេញពីរឿងគ្រោះថ្នាក់ចរាចរណ៍យើងងាកទៅមើលរឿងតាក់ទងជាមួយនឹង